chút u mà đi còn một cái ba rồi ta បាទមកមិញហើយដល់ប៉ុយរត់នេះតើអត់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ថ្ងៃនេះផងដែរគឺមានខ្ញុំមានផលិតផលសំខាន់សំខាន់គឺនៅក្នុងរោងចក្របាឡូគ្រូស៊ូសេងហួរគឺចង់មកចែកជូននូវពុកម៉ែបងប្អូនបានស្គាល់ចាជាមួយនឹងស្រ័យស្មាត់ស្ពីរ៉ូលីណាចា រីឯតម្លៃវិញចាកន្លះគីឡូតម្លៃត្រឹមតែ50ដុល្លារ1គីឡូតម្លៃ100ដុល្លារចាស2គីឡូមានការថែមជូនរង្វង់កន្លះគីឡូចាសម្រាប់3គីឡូគឺមានការថែមជូន1គីឡូសម្រាប់បងបងដែលគាត់ចង់បានចង់ជាជាមួយនឹងស្រ័យសមុទ្រស្ពីរ៉ូលីណាកុំភ្លេចចាមានតែមួយគត់នៅក្នុងរោងចក្របាឡូគ្រូស៊ូសេងហួរចា អញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានបញ្ហាចាឡើងគីឡូខ្លាំងពិបាកក្នុងការបត់ជើងពីរបីថ្ងៃបត់ជើងម្ដងចាប្រើផលិតផលអស់ច្រើនហើយនៅតែអាស្រក់នៅតែទទួលបានផលចាខាតទាំងពេលវេលាខាតទាំងលុយកាក់គឺគាត់អាចប្ដូរមកប្រើជាមួយនឹងដំណាក់ថ្នាំបានចាតម្លៃមួយប្រអប់30ដុល្លារមាន30កញ្ចប់តូចាទិញពីរប្រអប់60ដុល្លារគឺមានការថែមជូនរបស់មួយប្រអប់ព្រមចាពុកម៉ែបងប្អូនចាដែលគាត់មានបញ្ហាការយូរឆ្នាំហើយ នៅតែគ្មានកូនបញ្ហាបណ្ដាមកពីស្បូនក្តៅចាឈាមក្តៅចាខ្សោយកលៀងខ្សោយផ្លូវភេទចាគឺគាត់អាចជ្រើសប្រើបានជាមួយនឹងឱសថបុរាណមៃងៀងចាមិនតែប៉ុណ្ណោះទេពុកម៉ែបងប្អូនដែរមានបញ្ហាស្លាប់មួយជំហៀងខ្លួនចាជំងឺនឹងជំងឺទូទៅគឺគាត់អាចជ្រើសប្រើបានជាមួយនឹងឱសថបុរាណមៃងៀងបានដូចគ្នាចាសម្រាប់តម្លៃរបស់ចំណាំងឈើវិញចាមួយកញ្ចប់ 30 ដុល្លារទិញពីរកញ្ចប់ 60 ដុល្លារគឺមានការថែមជូនបងបងមួយកញ្ចប់ព្រមចាសម្រាប់ ស្រាអសុបរានមែងលៀងនេះផងដែរមួយដបសាមសិបដុល្លារទិញពីរដបគឺហកសិបដុល្លារមានការថែមជូនមួយដបដូចគ្នាចាអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់ជាជាមួយនឹងស្រាសមុទ្រឬក៏ជាដំណាក់ផ្លាំឬក៏ជាស្រាអសុបរានគឺគាត់អាចធ្វើការឆាតចុះភេទឬក៏អាចខមលេខនេះបានជាលេខរបស់ក្រុមហ៊ុនផ្ទាល់ចាសូមបញ្ជាក់ចាសម្រាប់ គ្រប់ផលិតផលនៅក្នុងរោងចក្របស់លោកគ្រូស៊ូសេងហួរសុទ្ធតែមានការទទួលស្គាល់ចេញពីក្រសួងសុខាភិបាលធានាទាំងគុណភាពធានាទាំងតម្លៃគឺតម្លៃធូរថ្លៃសមរម្យមានតែមួយគត់ចាគឺនៅក្នុងរោងចក្រផ្ទាល់របស់លោកគ្រូស៊ូសេងហួរមួយតែប៉ុណ្ណោះចាសូមអរគុណ